ចង់ថត content video ផលិត social media ប៉ុន្តែអត់ចង់ចាយលុយទិញកាមេរ៉ាថ្លៃៗ smartphone Huawei មួយនេះអាចជួយបានជំរាបសួរខ្ញុំបាទសេឡុងស្វាគមន៍មកកាន video ថ្មីអញ្ចឹងនេះគឺជា smartphone Huawei Nova 12S ដែលជាអ្នកឯកទេសថត video vlog ហើយវាមានតម្លៃត្រឹមតែខ្ទង់$300ដុល្លារជាងប៉ុណ្ណោះប៉ុន្តែវាមានសមត្ថភាពអាចឲ្យអ្នកថតវីដេអូដែលមានគុណភាពល្អមួយដោយមិនចាំបាច់ចំណាយលុយច្រើនទៅទិញកាមេរ៉ាតាមធម្មតាបើសិនជាយើងចង់ផលិតមាតិកាវីដេអូមួយឧទាហរណ៍ថាវីដេអូ vlog សម្រាប់ post នៅលើ social media ចុះអញ្ចឹងប្រហែលជាយើងត្រូវការទិញកាមេរ៉ាកុំព្យូទ័រសម្រាប់កាត់តចំណាយពេលវេលាច្រើននិងត្រូវចេះជំនាញកាត់តទៀតប៉ុន្តែសម្រាប់ Huawei Nova 12S នេះគឺវាមានមកពាក់មកកុំភ្លេចហ្មងហេតុអីបានជាខ្ញុំនិយាយថា Nova 12S នេះវាមានមកកុំភ្លេចដោយសារតែប្រព័ន្ធកាមេរ៉ារបស់វានឹងទាំងផ្នែកខាងមុខនិងផ្នែកខាងក្រោយសុទ្ធតែអាចថតវីដេអូបានដល់កម្រិត 4K មិនតែប៉ុណ្ណោះវាថែមទាំងអាចថតវីដេអូដោយប្រើកាមេរ៉ា2ក្នុងពេលតែមួយបានទៀតផងព្រោះថានៅក្នុងមុខងារថតវីដេអូរបស់វាគឺមាន mode ច្រើនដូចជា front and rear mode សម្រាប់ថតប្លង់ខាងមុខនិងប្លង់ខាងក្រោយជាមួយគ្នា picture in picture mode សម្រាប់ថតប្លង់ខាងក្រោយធំនិងប្លង់ខាងមុខតូចព្រមទាំង dual rear camera mode សម្រាប់ថតប្លង់ខាងក្រោយបែបប្លង់ទូលាយនិងប្លង់ជិតជាមួយគ្នាទៀតផងបកត្រឡប់មកវិញបើសិនជាយើងចង់ថតវីដេអូបែប vlog គឺងាយស្រួលមែនទែនព្រោះថាវាផ្ដល់មុខងារឲ្យយើងច្រើនហើយយើងអាចប្រើវាបានច្រើនកលៈទេសៈទៀតទោះបីជា smartphone មួយនេះវាមានតម្លៃត្រឹមខ្ទង់$300ដុល្លារក្តីមិនតែប៉ុណ្ណោះវាក៏មានមុខងារ story creator ដោយក្នុងនោះវាមាន option ច្រើនប្រភេទដើម្បីអាចឲ្យយើងមកកើតជាវីដេអូខ្លីៗទុកផុសជា story នៅលើ social media ជាដើមអ្វីដែលកាន់តែពិសេសទៅទៀតនោះគឺវាថែមទាំងមានកម្មវិធីកាត់តវីដេអូ petal clip ប្រើឥតគិតថ្លៃពេញមួយជីវិតហើយមានដំណើរមករួចជាស្រេចនៅក្នុងទូរស័ព្ទនេះនឹងអាចប្រើជាមួយនឹង phone ខ្មែរបានទៀតផងហើយវាអត់មានជាប់ watermark ទៀតបន្ថែមពីនឹង petal clip ក៏មានជា template មកស្រាប់ៗងាយស្រួលក្នុងការ edit វីដេអូហើយមានវីដេអូមានកាត់ត free ទៀតផងសូមបញ្ជាក់ឲ្យដឹងថាកាមេរ៉ាខាងក្រោយរបស់ Huawei Nova 12S នេះគឺវាមាន2គ្រាប់គឺកាមេរ៉ាមេទំហំ50 megapixel ជាមួយនឹងកម្រិត aperture f1.9 មានមុខងារ laser autofocus និងកាមេរ៉ា ultra wide ទំហំ8 megapixel ជាមួយនឹងកម្រិត aperture f2.2 អាចថតមុំទូលាយនឹងដល់ទៅ112 degree ចំពោះការថតរូបវិញកាមេរ៉ាខាងក្រោយទាំង2គ្រាប់របស់វានេះគឺធ្វើការបានល្អមែនទែនបើប្រៀបធៀបនឹងកម្រិតតម្លៃរបស់វាព្រោះថារូបដែលថតចេញមកនោះគឺស្អាតបែបធម្មជាតិទាំងសាច់ពណ៌ទាំងកម្រិតភាពច្បាស់និងកម្រិតពន្លឺសុទ្ធតែថ្លឹងថ្លែងបានស្មើល្អចំណែកឯកាមេរ៉ាមុខរបស់វាវិញជាប្រភេទ Ultra Wide ទំហំ60 Megapixel ជាមួយនឹងកម្រិត Aperture f2.4 អាចថតមុំទូលាយ100 Degree និងវីដេអូកម្រិត 4K ផងដែរហើយបើនិយាយពីរូបថត Selfie វិញអាចនិយាយបានថាជាចំណុចខ្លាំងមួយទៀតបន្ទាប់ពីសមត្ថភាពថតវីដេអូរបស់វាព្រោះថារូបដែលថតចេញមកគឺស្អាតបែបធម្មជាតិហើយកម្រិត Detail ក៏ខ្លាំងម្យ៉ាងវាអាចថតបានមុំទូលាយទៀតអញ្ចឹងហើយសម្រាប់ការថតរូប selfie មានមនុស្សច្រើនហ្នឹងគឺល្អមែនទែនបើនិយាយពីការ design វិញ Nova 12S នេះវាមានភាពស្រដៀងគ្នាទៅនឹង smartphone កម្រិត flagship របស់ Huawei ដែរគឺ P60 Pro ហើយយើងមើលទៅគឺវាមានលក្ខណៈ premium មែនទែនអ្វីដែលជាចំណុចខ្លាំងមួយទៀតរបស់ទូរស័ព្ទនេះគឺវាមានកម្រាស់ស្ដើងត្រឹមតែ 6.88 mm និងទម្ងន់ស្រាលត្រឹមតែ 168 g ប៉ុណ្ណោះដូច្នេះហើយសម្រាប់ការដាក់តាមខ្លួនឬការប្រើអីហ្នឹងគឺវាមានភាពងាយស្រួលមែនទែនវាប្រើអេក្រង់ទំហំ 6.7 inch ជាប្រភេទប្រទះ OLED មានល្បឿន 120Hz ការពារដោយកញ្ចក់ដ៏រឹងមាំដែលធន់នឹងការធ្លាក់បែកហើយមានជម្រើស3ពណ៌គឺពណ៌សពណ៌ខ្មៅនិងពណ៌ខៀវក្រៅពីនោះដែរវាក៏មានមុខងារ scan ម្រាមដៃនៅលើអេក្រង់ហើយអាចដាក់ SIM បាន2និងគ្រប់គ្រងមុខងារ Bluetooth 5.2 ផងដែរ smartphone នេះវាបំពាក់ប្រទះ chip Qualcomm Snapdragon 778G ហើយដំណើរការដោយប្រព័ន្ធប្រតិបត្តិការ EMUI 14និងបំពាក់ RAM ទំហំ 8G ព្រមទាំងអមផ្ទុកនឹងគឺ 256G ចំពោះការប្រើប្រាស់ជាប្រចាំទៅលើបណ្ដាញសង្គមផ្ញើសារមើលវីដេអូកាត់តវីដេអូនិងលេងហ្គេមល្មមគឺវារត់បានយ៉ាងរលូនតែម្ដងហើយអ្វីដែលសំខាន់នោះយើងក៏អាចប្រើជាមួយនឹងកម្មវិធីរបស់ Google ដូចជា YouTube បើកមើល Google Map ឬ Gmail បានទៀតផង smartphone នេះវាប្រើថាមពលថ្មទំហំ 4500 mAh ជាមួយនឹងកម្លាំងសាកថ្ម 66 W Huawei Supercharge Turbo 2.0 តាមរន្ធសាក USB-C ដែលសាកថ្មពី3ទៅ 62% ប្រើពេលត្រឹមតែ15នាទីឬពី3ទៅ 100% ត្រឹមតែ30នាទីប៉ុណ្ណោះអូខេអញ្ចឹងសរុបមកវិញនេះគឺជាអ្វីដែលបងប្អូនគាត់ដឹងពី smartphone Huawei Nova 12S ដែលមានតម្លៃត្រឹមតែខ្ទង់$300ជាងប៉ុណ្ណោះហើយចំពោះបងប្អូនវិញយកយ៉ាងណាដែរជួយ comment នៅខាងក្រោមផងពីខ្ញុំបាទសេងឡុងអរគុណសម្រាប់ការទស្សនាហើយយើងជួបគ្នានៅវីដេអូក្រោយទៀត